ដូចជាមុនមួយដែលព្រះមានភាពព្រះអង្គសម្ដែងថាខដេសិខដេសិតឹងករណាខដេសិអហង្កិតាំងជានិមិជានិមិអីចឹងមុនហ្នឹងគឺព្រះតនីភាពព្រះអង្គសម្ដែងកាលដែលព្រះអង្គកើតជាពោធិសត្វយើងយកកំណត់កើតជាស្ដេចកើតជាស្ដេចព្រះអង្គថ្ងៃមួយត្រូវកោពុកមាត់ពុកចង្ការហៅខ្មាំងបកេសាមកជួយកាត់តម្រឹមតែធម្មតាខ្មាំងតែយើងនិយាយស្រួលស្ដាប់ថាអ្នកកាត់សក់ហ្នឹងគេដឹងមានកបិតកោមិនទាន់មានឡានកោទេកបិតកោពុកមាត់ធម្មតាយើងតែឲ្យគេកោតដេកកោមិនមានពុកក្នុងតាពុកអីចឹងទៅអញ្ចឹងជាងហ្នឹងកាត់សក់ហ្នឹងកាត់ឯលើប្រកេះរបស់ព្រះមរាជាហ្នឹងរួចហើយត្រូវកោកោមកដល់មាត់ហ្នឹងមកដល់កកថាអាយកតែម្ដងព្រោះកបិតដែលកោពុកមាត់ពុកចង្ការនេះមុតណាអញ្ចឹងហើយសកត់ដល់តិចឆោតមកគឺថាមនុស្សគឺស្លាប់ហើយដល់តកោកោមករៀបនឹងដល់កន្លែងដែលថាត្រូវអាផ្ដាច់កំពុងកបរិជាហើយបរិជាលោកនឹកឃើញលោកថាគ្រូបាអាចារ្យអញបង្រៀនមុនមួយដែលល្បីថាមានអានុភាពដែរខ្លាចភ្លេចក៏រលឹកមុននឹងថាខដេសិកដេសិហ្នឹងទៅគាត់រលឹកបានតែពីរម៉ាត់មិនទាន់ចាប់ផងខ្មាំងបកេសាហ្នឹងទម្លាក់កំបិតកោនឹងចោះថ្វាយបង្គំថាសូមព្រះរាជទានទោសឲ្យព្រះរាជាលោកអត់ដឹងទោសរឿងអីទោសរឿងដែលទូបង្គំមិញហ្នឹងប្រុងធ្វើធៀបព្រះអង្គអានុភាពនៃមុនហ្នឹងមុនហ្នឹងដឹកទៅកំញែងចិត្តម្នាក់ដែលចង់បន្ទោសនឹងព្រះរាជាឲ្យខ្លោចខ្លាចនៅចេស្តារបស់ព្រះរាជាដូចជាមុនរបស់កងោពោធិសត្វក្នុងវត្តដេតយញ្ញសោតមោរបរិទ្ធណាសត្វកងោជាបរមពោធិសត្វដែររលឹកនៅមុនព្រះអាទិត្យមានពណ៌ដូចពន្លឺដូចជាពណ៌នៃមាសញ៉ាំប្រតិពីភ្លឺស្វាងឡាត់ជាដួងកែវនៃលោកនេះចឹងមោរបរិទ្ធនោះសត្វកងោទេណាអ្នករលឹកមង្គលហើយព្រះដ៏មានភាពព្រះអង្គយកមកសម្ដែងមានអានុភាពបើបុគ្គលណាស្វាស្យាយនៅមុននឹងហើយរមែងធ្វើដំណើរទាំងយប់ទាំងថ្ងៃរមែងជាសុខមុនមួយទៀតដូចថាមុនរបស់សត្វក្រួចដែលពោធិសត្វលោកកើតជាសត្វក្រួចនោះភ្លើងវាឆេះព្រៃភ្លើងត្រូវឆេះព្រៃហ្នឹងគឺថាត្រូវស្លាប់ដល់ក្រួចដែលនៅក្នុងសម្បុកហ្នឹងហើយពោធិសត្វជាសត្វក្រួចរលឹកនៅមុនថាអធិលោកេសលៈកុដោសច្ចាំងសោជ័យយនុត្តរារលឹកចំពោះហ្នឹងភ្លើងដែលត្រូវនឹងឆេះហ្នឹងមកដល់កន្លែងហ្នឹងក៏រលត់ដែរយើងគិតមើលសត្វក្រួចនោះចាស់តាក់តែងនៅមុនដើម្បីសូត្ររារាំងនៅបាបប្រគ្រោះដែរអញ្ចឹងមុនទាំងអស់នេះពីដើមនៅនឹងសត្វក្រួចពីដើមនៅនឹងសត្វកងោពីដើមនៅនឹងពរាជាពីដើមនៅនឹងតបោះឥសីអីចឹងទៅដល់ទៅព្រះរាមាពភាព្រះអង្គត្រាស់ដឹងឡើងក្នុងលោកព្រះអង្គប្រកាសនៅសម្ដែងនៅមុននឹងដែរមុននឹងប្រែឈ្មោះទៅជាពុទ្ធណាមុនដល់សប្តាហ៍ថ្ងៃក្រោយមកពីព្រះពុទ្ធបរិនិព្វានទៅដូចជាព្រះអរហន្តខ្លះដែលព្រះអង្គតាក់តែងនៅមុនឬក៏ព្រះអរិយបុគ្គលពួកខ្លះដែលលោកតាក់តែងនៅមុនសម្រាប់ស្វាស្យាយរលឹកចំពោះគុណនៃព្រះដ៏មានវិភាកដូចជារតនមាលាអីសុទ្ធតែបុគ្គលឆ្នើមឆ្នើមតាក់តែងនៅដើម្បីសូត្រគោរពចំពោះគុណដោយអ្នកមតែងឡើងដើម្បីនមស្ការចំពោះព្រះដ៏មានវិភាកសម្រាប់បូជាចំពោះគុណនៃបុគ្គលដែលជាបុគ្គលគាត់បីដល់ការបូជាដូចជាមុនមួយដែលព្រះមានភាពព្រះអង្គសម្ដែងថាខដេសិកដេសិតឹងករណាកដេសិអហង្កិតាំងជានិមិជានិមិអីចឹងមុនហ្នឹងគឺព្រះដ៏មានភាពព្រះអង្គសម្ដែងកាលដែលព្រះអង្គកើតជាពោធិសត្វយើងយកកំណត់កើតជាស្ដេចកើតជាស្ដេចព្រះអង្គថ្ងៃមួយត្រូវកោពុកមាត់ពុកចង្ការហៅខ្មាំងបកេសាមកជួយកាត់តម្រឹមតែធម្មតាខ្មាំងតែយើងនិយាយស្រួលស្ដាប់ថាអ្នកកាត់សក់ហ្នឹងពីដើមមានកបិតកោមិនទាន់មានឡានកោទេកបិតកោពុកមាត់ធម្មតាយើងតែឲ្យគេកោតដេកកោមិនមានពុកក្នុងតាពុកអីចឹងទៅអញ្ចឹងជាងហ្នឹងកាត់សក់ហ្នឹងកាត់ឯលើប្រកេះរបស់ព្រះមរាជាហ្នឹងរួចហើយត្រូវកោកោមកដល់មាត់ហ្នឹងមកដល់កកថាអាយកតែម្ដងព្រោះកបិតដែលកោពុកមាត់ពុកចង្ការនេះមុតណា អញ្ចឹងហើយសកត់ដល់តិចឆោតមកគឺថាមនុស្សគឺស្លាប់ហើយដល់តកោកោមករៀបនឹងដល់កន្លែងដែលថាត្រូវអាផ្ដាច់កំពុងកបរិជាហើយបរិជាលោកនឹកឃើញលោកថាគ្រូបាអាចារ្យអញបង្រៀនមុនមួយដែលល្បីថាមានអានុភាពដែរខ្លាចភ្លេចក៏រលឹកមុននឹងថាខដេសិកដេសិហ្នឹងទៅក៏រលឹកបានតែពីរម៉ាត់មិនទាន់ចាប់ផងខ្មាន់បកេសាហ្នឹងទម្លាក់កំបិតកោនឹងចោះថ្វាយបង្គំថាសូមព្រះរាជទានទោសឲ្យព្រះរាជាលោកអត់ដឹងទោសរឿងអីទោសរឿងដែលទូបង្គំមិញហ្នឹងប្រុងធ្វើធៀបព្រះអង្គអានុភាពនៃមុនហ្នឹងមុននោះដឹកទៅកំញែងចិត្តម្នាក់ដែលចង់បន្ទោសនឹងព្រះរាជាឲ្យខ្លោចខ្លាចនៅចេស្តារបស់ព្រះរាជាដូចជាមុនរបស់កងោពោធិសត្វក្នុងវត្តដេតយ៉ាងយសោមោរបរិទ្ធណាសត្វកងោជាបរមពោធិសត្វដែររលឹកនៅមុនព្រះអាទិត្យមានពណ៌ដូចពន្លឺដូចជាពណ៌នៃមាសញ៉ាំងបដពីភ្លឺស្វាងឡាត់ជាដួងកែវនៃលោកអីចឹងមោរបរិទ្ធនោះសត្វកងោទេណាអ្នករលឹកមកពោលហើយព្រះដ៏មានភាពព្រះអង្គយកមកសម្ដែងមានអានុភាពបើបុគ្គលណាស្វាស្ជាយនៅមុននឹងហើយរមែងធ្វើដំណើរទាំងយប់ទាំងថ្ងៃរមែងជាសុខមុនមួយទៀតដែរតាមុនរបស់សត្វក្រួចដែលពោធិសត្វលោកកើតជាសត្វក្រួចនោះភ្លើងវាឆេះព្រៃភ្លើងត្រូវឆេះព្រៃហ្នឹងគឺថាត្រូវស្លាប់ដល់ក្រួចដែលនៅក្នុងសម្បុកហ្នឹងហើយពោធិសត្វជាសត្វក្រួចរលឹកនៅមុនថាអធិលោកេចលៈកុដោសច្ចាំងសោជ័យនុត្តរារលឹកចំពោះហ្នឹងភ្លើងដែលត្រូវនឹងឆេះហ្នឹងមកដល់កន្លែងហ្នឹងក៏រលត់ដែរយើងគិតមើលសត្វក្រួចនោះចាស់តាក់តែងនៅមុនដើម្បីសូត្ររារាំងនៅបាបប្រគ្រោះដែរអញ្ចឹងមុនទាំងអស់នេះពីដើមនៅនឹងសត្វក្រួចពីដើមនៅនឹងសត្វកងោពីដើមនៅនឹងពរាជាពីដើមនៅនឹងតបោះឥសីអីចឹងទៅដល់ទៅព្រះរាមាភិព្រះអង្គត្រាស់ដឹងឡើងក្នុងលោកព្រះអង្គប្រកាសនៅសម្ដែងនៅមុននឹងដែរមុននឹងប្រែឈ្មោះទៅជាពុទ្ធណាមុនដល់សប្តាហ៍ថ្ងៃក្រោយមកពីព្រះពុទ្ធបរិនិព្វានទៅដូចជាព្រះអរហន្តខ្លះដែលព្រះអង្គតាក់តែងនៅមុនឬក៏ព្រះអរិយបុគ្គលពួកខ្លះដែលលោកតាក់តែងនៅមុនសម្រាប់ស្វាស្ជាយរលឹកចំពោះគុណនៃព្រះដ៏មានវិភាកដូចជារតនមាលាអីសុទ្ធតែបុគ្គលឆ្នើមឆ្នើមតាក់តែងនៅដើម្បីសូត្រគោរពចំពោះគុណដូចអ្នកមោតែងឡើងដើម្បីនមស្ការចំពោះព្រះដ៏មានវិភាកសម្រាប់បូជាចំពោះគុណនៃបុគ្គលដែលជាបុគ្គលគប្បីដល់ការបូជាដូចជាមុនមួយដែលព្រះមានទេព្រះអង្គសម្ដែងថាខដេសិកដេសិតង្ការណាកដេសិអហង្តិតាំងជានិមិជានិមិអីចឹងមុនហ្នឹងគឺព្រះដ៏មានភាពព្រះអង្គសម្ដែងកាលដែលព្រះអង្គកើតជាពោធិសត្វយើងយកកំណត់កើតជាស្ដេចកើតជាស្ដេចព្រះអង្គថ្ងៃមួយត្រូវកោពុកមាត់ពុកចង្ការហៅខ្មាំងបកេសាមកជួយកាត់តម្រឹមពីធម្មតាខ្មាំងតែយើងនិយាយសួរស្ដាប់ថាអ្នកកាត់សក់ហ្នឹងពីដើមមានកំបិតកោមិនទាន់មានឡានកោទេកំបិតកោពុកមាត់ធម្មតាយើងដែលឲ្យជាកោតដេកោមិនមានពុកចង្ការពុកអីចឹងទៅអញ្ចឹងជាងហ្នឹងកាត់សក់ហ្នឹងកាត់ពីលើប្រកេះរបស់ព្រះមរាជាហ្នឹងរួចហើយត្រូវកោកោមកដល់មាត់ហ្នឹងមកដល់កកថាអាយកតែម្ដងព្រោះកំបិតដែលកោពុកមាត់ពុកចង្ការនេះមុតណាអញ្ចឹងហើយសកត់ដល់តិចឆោតមកគឺថាមនុស្សគឺស្លាប់ហើយដល់តកោកោមករៀបនឹងដល់កន្លែងដែលថាត្រូវអាផ្ដាច់កំពុងកបរិជាហើយបរិជាលោកនឹកឃើញលោកថាគ្រូបាអាចារ្យអញបង្រៀនមុនមួយដែលល្បីថាមានអានុភាពដែរខ្លាចភ្លេចក៏រលឹកមុននឹងថាខដេសិកដេសិហ្នឹងទៅក៏រលឹកបានតែពីរម៉ាត់មិនទាន់ចាប់ផងខ្មាន់បកេសានោះទម្លាក់កំបិតកោនឹងចោះថ្វាយបង្គំថាសូមព្រះរាជទានទោសឲ្យព្រះរាជាលោកអត់ដឹងទោសរឿងអីទោសរឿងដែលទូបង្គំមិញហ្នឹងប្រុងធ្វើធៀបព្រះអង្គអានុភាពនៃមុនហ្នឹងមុននោះដឹកទៅកំញែងចិត្តម្នាក់ដែលចង់បន្ទោសនឹងព្រះរាជាឲ្យខ្លោចខ្លាចនៅចេស្តារបស់ព្រះរាជាដូចជាមុនរបស់កងោពោធិសត្វក្នុងអតេតយ៉ាងយសោមោរបរិទ្ធហ្នឹងសត្វកងោជាបរមពោធិសត្វដែរ រលឹកនៅមុនព្រះអាទិត្យមានពណ៌ដូចពន្លឺដូចជាពណ៌នៃមាសញ៉ាំប្រតិពីភ្លឺស្វាងឡើងជាដងកែវនៃលោកអីចឹងមោរប្រតនឹងសត្វកងោគេណាអ្នករលឹកមង្គលហើយព្រះដ៏មានភាពព្រះអង្គយកមកសម្ដែងមានអានុភាពបើបុគ្គលណាស្វាធ្យាយនៅមុននឹងហើយរមែងធ្វើដំណើរទាំងយប់ទាំងថ្ងៃរមែងជាសុខមុនមួយទៀតដូចតាមុនរបស់សត្វក្រួចដែលពោធិសត្វលោកកើតជាសត្វក្រួចនោះភ្លើងក៏ឆេះព្រៃភ្លើងត្រូវឆេះព្រៃហ្នឹងគឺថាត្រូវស្លាប់ដល់ក្រួចដែលនៅក្នុងសម្បុកហ្នឹងហើយពោធិសត្វជាសត្វក្រួចរលឹកនៅមុនថាអធិលោកេសលៈកុណោសច្ចាំងសោជ័យអនុត្តរារលឹកចំពោះហ្នឹងភ្លើងដែលត្រូវនឹងឆេះហ្នឹងមកដល់កន្លែងហ្នឹងក៏រលត់ដែរយើងគិតមើលសត្វក្រួចនោះចេះតាក់តែងនៅមុនដើម្បីសូត្ររារាំងនៅបាបប្រគ្រោះដែរអញ្ចឹងមុនទាំងអស់នេះពីដើមនៅនឹងសត្វក្រួចពីដើមនៅនឹងសត្វកងោពីដើមនៅនឹងពរាជាពីដើមនៅនឹងតបោះឥសីអីចឹងតែដល់តែព្រះរាមាពភាព្រះអង្គត្រាស់ដឹងឡើងក្នុងលោកព្រះអង្គប្រកាសនៅសម្ដែងនៅមុននឹងដែរមុននឹងប្រែឈ្មោះទៅជាពុទ្ធដែរមុនដល់សប្តាហ៍ថ្ងៃក្រោយមកពីព្រះពុទ្ធបរិនិព្វានទៅដូចជាព្រះអរហន្តខ្លះដែលព្រះអង្គតាក់តែងនៅមុនឬក៏ព្រះអរិយបុគ្គលពួកខ្លះដែលលោកតាក់តែងនៅមុនសម្រាប់ស្វាធ្យាយរលឹកចំពោះគុណនៃព្រះដ៏មានវិភាកដូចជារតនមាលាអីសុទ្ធតែបុគ្គលឆ្នើមឆ្នើមតាក់តែងនៅដើម្បីសូត្រគោរពចំពោះគុណដោយអ្នកមោតែងឡើងដើម្បីនមស្ការចំពោះព្រះ